សូមជូនរឿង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 លក់ម៉ាស៊ីនបូមទឹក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 ចំជាងសានយូរយូរទៅបែកងាងហើយតើលក់តម៉ាស៊ីនធ្វើទូរស័ព្ទយូរយូរបែកបដើបដើហើយតែមិនយឺថ្មីទេបែកអីបែកឲ្យតែបានលុយបាទអញ្ចឹងយើងកុំតែខ្វល់ច្រើនណាបាទនិយាយរឿងតាក់តងជាមួយនឹងអ៊ំបានតិចបើមិនគាត់មកហ្នឹងគាត់អត់មានអីញ៉ៃញ៉ៃច្រើនទេបាទបើដល់មើលក្មួយក្មួយអាចជួយរៀបចំអាម៉ាស៊ីនអាបូមទឹកអាទូចនេះអ៊ំមួយមើល អ៊ំឃើញគេទិញច្រើនណាស់ឥឡូវអ៊ំចង់សាកដែរមើលព្រោះអីមកតេះអ៊ំឲ្យវាក្រៀមវាចង់ងាប់អស់ណាបាទបាម៉ាស៊ីនកោយន្តនោះធំហ៎បាក់លើកចុះលើកឡើងណាវេទនាណាក្មួយអើយអាត្រូវបូមលើណេះរួចទៅណោះយើងត្រូវចល័តអីម្នាក់ឯងទៅមិនរួចទេត2 3នាក់ហ្នឹងទេតាទេតាហ្មមដល់លើករួចហ្នឹងមកកណាត់ថ្ងៃឯណាបាទឥឡូវឃើញអានេះវាស្រួលអញ្ចឹងណាចង់យកអាហ្នឹងទៅបូមសាកមើលមើលលើវាថាប្រើស្រួលប្រើស្រួលណា ឯខ្ញុំនេះរងចាំពាក្យនេះជិត20ឆ្នាំហើយខ្ញុំមិនបង្អង់យូរចាប់ដើមទាញប្រេងបាទទាញប្រេងសាំងយកមកចាក់ថែមថយលិចកាល់ជើងត្បូងណាដើម្បីប្រឆេះសាកជូនគាត់ទៅហើយទៅបាទព្រោះជាធម្មតាយើងខ្លាចវាឆេះទៅវាល្អល្អួលមិនមកអីចឹងណាយើងតេស្តជូនឲ្យគាត់មើលឃើញស្ដែងស្ដែងហើយណាមួយទៀតបានថតជូនបងប្អូនយើងមើលទស្សនាផងថាយើគាត់បាទយើងសារឥឡូវអាម៉ាស៊ីនបូមទឹកឥឡូវនេះគេទិញច្រើនណាស់បើឃើញជួយ share ម្នាក់ភួយមួយផងម្នាក់មួយផងបាទអេមានតែអស់លុយអីប្រហែលឥឡូវនេះគឺខ្ញុំមកនិយាយតាក់ទងជាមួយនឹងម៉ាស៊ីននេះតិចបាទគឺអ៊ំគាត់យកអាម៉ាស៊ីនអាដាក់យើងជាមួយនឹងសយោ5ហ៊ុនក៏បានសយោ38ក៏បានបាទអញ្ចឹងម៉ាស៊ីនហ្នឹងគឺវាមាន2សេរីណាបងប្អូនមានអា27ហើយនិងអា38ហើយនិង5ហ៊ុនបាទអញ្ចឹងគឺអា5ហ៊ុននិង38ហ្នឹងគឺយើងដាក់សយោបានតែមួយសេរីដូចគ្នាបាទហើយអាសយោ27ហ្នឹងគឺយើងអាចដាក់21ក៏បានដែរណាបងប្អូនបាទអញ្ចឹងគឺ2សេរីហ្នឹងគឺវាយើងមាន2ចម្រើសបាទនិយាយពីតម្លៃវិញត្រឹមតែ65ដុល្លារទេបាទគឺស្មើនឹងលុយខ្មែរយើង260,000តែប៉ុណ្ណោះបងប្អូនបាទគឺតម្លៃពិសេសមែនតើតម្លៃនេះគឺតម្លៃធូរថ្លៃមែនតើណាបងប្អូនបាទខ្ញុំលក់ចំណេញជួយទួយទេបាទយើងគិតតិចគិតទៅវាសន្សំសំចៃយើងច្រើនសន្សំទាំងពេលវេលាសន្សំទាំងលុយកាក់យើងហើយអ្វីដែលជាពិសេសជាងនេះទៅទៀតហ្នឹងគឺវាងាយស្រួលប្រើនិងងាយដឹកជញ្ជូនទៅវិញទៅមកណាបាទកុំឲ្យលបងលបងចោលគាត់មើលងាយពេកបាទឥឡូវនេះយើងចូលទៅតាមដានមើលនៅក្នុងសាច់វីដេអូយើងស្ដាប់សំឡេងស៊ីននិងសំឡេងម៉ាស៊ីនឆេះវាយ៉ាងម៉េចអីយ៉ាងម៉េចបងប្អូនបាទ ធូរទេនិយាយអងមើលមើលទីណាមកមកឲ្យកូនធ្វើបន្តិចឆេះ